មើកន្លែងនេះសុទ្ធតែក្រៃម៉ែឈឺម៉ែពីនេះម៉ែកូននឹងងូទឹកអស់នៅបោះប្រាប់មកចាំដល់ងូទៀតពុកអើយចាំកូនដងក៏បានដែរហេមិនចាំបាច់ចូលមកទេចាំពុកដងហើយពាក្យថាឪពុកទុកជាចំណងដូចខ្សែរឹតចងភ្ជាប់នឹងវាសនាអបបស័កលំបាកមិនអាចតវ៉ាទូខ្សែសងខាធ្វើដើមបីកូនទ្រាំក្តៅរងាពុំពីគ្រប់យ៉ាងឲ្យតែកូនបានរួចផុតទុកខាចំណៃមួយម៉ាត់ទុកឲ្យកូនភ្ងាទ្រាំឃ្លានឈឺផ្សាក៏ដើមបីកូនបេះដូងឪពុកទុកការស្រឡាញ់រំដោងសំណាញ់ម៉ែវាអញត្រឡប់ម៉ែអញក៏ត្រឡប់ពូចឯងវិញដែរឬកូនអ្នកអញធ្វើឯងវេទនាងាប់គ្មានសល់ទេចង់ឲ្យកូនល្អរស់មានកេតយូបើស្លាប់ឲ្យរស់ឈ្មោះនៅតែថ្លៃនៅក្នុងលោកីមានតែពុកម៉ែដែលស្រឡាញ់កូនអត់មានព្រួលប្រែសុខទុក្ខពួនថែនៅក្នុងបេះដូងពុកសម្រាប់កូនទៅបើពុកចង់ហាមឃាត់ការស្រឡាញ់របស់កូនហើយនឹងនារីរាជិនីនោះហេតុអីក៏កូនមិនចេះបែងចែកខុសហើយនឹងត្រូវសោះអញ្ចឹងពុកបើសិនជាកូនមានកំហុសពិតមែននោះកូននឹងកែខ្លួនតែនេះកូនមិនបានធ្វើខុសទេគ្រាន់តែកូនស្រឡាញ់គ្នាជាមួយនារីរាជិនីឯងស៊ីបាញ់បោកឆ្នាំងឯងពិតជាទុរយុសខ្លាំងណាស់កូនមនុស្សស្មានថាពុកអាចនិយាយពាក្យនេះចេញមកដាក់កូនប្រុសខ្លួនឯងបានតរសោះបេះដូងឪពុកទុកការស្រឡាញ់កូនមិនដែលតាណាបណ្ណាជាមួយនឹងនាងតែពីរនាក់នោះទេពុកក៏ទូចិត្តដែរព្រោះកូនមិនបានយកភ្លើងមកដាក់ក្នុងទូកុំគិតអីឲ្យលើសពីជាបាយនឹងកូនចៅអីណាកូនដូចជាទន្សាយដើរលើដីមិនអាចទៅរួចទេកូនអ្នកក្រចង់ឲ្យកូនល្អរស់មានកេតយូបើស្លាប់ឲ្យរស់ឈ្មោះនៅតែថ្លៃនៅក្នុងលោកីមានតែពុកម៉ែដែលស្រឡាញ់កូនអត់មានព្រួលប្រែសុខទុក្ខពួនថែនៅក្នុងបេះ